ស្រ្តីបរទេស២នាក់យករបស់ញៀនដាក់ក្នុងប្រដាប់ភេទធ្វើឲ្យប៉ូលីសសង្ស័យចាប់ពីនិតហើយវាយខ្នោះបានសម្រេច អ្នកទាំងពីរត្រូវចាប់បាននៅអាកាសយានដ្ឋានអន្តរជាតិរ៉ាហ្វៀលនូនីសក្នុងទីក្រុងកាតាចេណាខណៈពេលព្យាយាមឡើងយន្តហោះទៅកាន់កោះសាន់អេត្រេសប៉ូលីសនិយាយថាពួកគេមានថ្នាំញៀនកូកាអ៊ីនចំនួន 1,000 ដុសនិងថ្នាំផ្សេងៗទៀតចំនួន 60គ្រាប់ដែលរុំក្នុងកញ្ចក់ស្រោមជ័រហើយដាក់ចូលទៅក្នុងប្រដាប់ភេទរបស់ពួកគេប៉ូលីសបន្តថា ស្ត្រីទាំងពីរមានអារម្មណ៍ផិតភ័យហើយធ្វើចលនាចម្លែកដែលនាំឲ្យពួកគេត្រូវចាប់ខ្លួនបានត្រឹមតែប្រមាណនាទីប៉ុណ្ណោះមុនពេលឡើងយន្តហោះអ្នកនាំពាក្យរបស់ប៉ូលីសក្រុងកាតាចេណាបានឲ្យដឹងថាអង្គភាពបានធ្វើការត្រួតពិនិត្យយ៉ាងដិតដល់លើវ៉ាលីរបស់អ្នកដំណើរដែលឡើងជិះយន្តហោះក្នុងស្រុក នឹងឆ្នាំក្រវីរីវ៉ូទ្រីលចំនួន60បន្ទះក៏ត្រូវបានរកឃើញនៅក្នុងនោះផងដែរយោងតាមប្រភពពីសមត្ថកិច្ចស្ត្រីទាំងពីរនាក់ត្រូវបានគេនាំទៅប៉ុស្តិ៍ពលិសភ្លាមៗហើយពួកគេបានស្ម័គ្រចិត្តដកកញ្ចប់ចេញពីប្រដាប់ភេទរបស់ពួកគេពលិសបានបន្ថែមទីថាអ្នកជំនាញប្រឆាំងគ្រឿងញៀនត្រូវបានកោះហៅដើម្បីធ្វើតេស្តរកសារធាតុញៀន ហើយពួកគេពិតជាបានបង្ហាញថាវាជាសារធាតុញៀនខុសច្បាប់ពិតមែនស្ត្រីទាំងពីរនេះប្រឈមមុខនឹងការចោទប្រកាន់ពីបទផលិតគ្រឿងញៀននិងជួញដូរគ្រឿងញៀនខណៈការស៊ើបអង្កេតកំពុងបន្ត ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះវៃឆ្លាតពីសហរដ្ឋអាមេរិក